phong bạch ca pul pe prong phong trâu lu chim ko ya ni chư thop đuôi khnia phong phong đếch 1 okay đạch chọn 1 ba pẹ 1 pẹ 1 israi đây rồi ya in co សូមគោរពហើយនឹងជម្រាបសួរអ្នកទាំងអស់គ្នាជួបគ្នាសប្តាហ៍ថ្មីម្ដងទៅវិញទៀតជាមួយនឹង game rule of survival ថ្ងៃនេះយើងលេងជាលក្ខណៈ do ហើយលេងនេះលេងពីអ្នកកូនម្ដងហ្នឹងណាកូនប្រុសម្ដងមានគូដៃលេងពីអ្នកកូនម្ដងមករយៈនេះអត់សូវបានចេញវីដេអូទាក់ទង rule ទេរសាតែ rule ខ្ញុំតប hack page นามวยกะโลอ้ายกะโลออนกะโลอ้ายกะโลออนจอจังคอดตัวก็พอจีเรื่องกรวนได้บ่รู้ได้จีมันเซาบ้านนี้เด้นี่เป็นกวนเนาะแม่ใจกระพลึกเอาคลาสกวนอยู่สนับเอาอยู่ทางโซนน่ะจะใส่ห้องนี้ต่อគ្នាព្រោះวิดีโอนี้វាអត់បាន ឬសំលេងនេះខ្ញុំរីកកតវាលោតអាសាសំណឹងដល់ពេលយើងនេះទៅវាអត់មានវាអត់ឮសំលេងម្ដងវាមានតែសំលេងខ្ញុំយកមកបញ្ចូលបន្ថែមហើយនឹងដាក់ភ្លេងអត់បន្តិចខ្ញុំមានអ្នកនាងពេញចិត្តហើយក៏គុំភ្លេចបានមើលអរគុណដល់អ្នកនាងចូលបានទស្សនាវីដេអូខ្ញុំហើយក៏គុំភ្លេចចុច subscribe ដែរព្រោះនិយាយសូវតំណងសូវដេញໃຫយនិយាយខុសនិយាយត្រូវខ្លះត្រូវខ្លះយើងមិនមែនជាគីឡូនេះហើយពេលមកដូចនេះក៏វល់ដែរសូវបានចេញក៏មិនតិចទៀតដកតលងដកអីទៀតវល់ចេញបានហើយយើងអាចឡាយបើយើងបើឡាយហើយអាចឡាយបានងាប់ដូចជាមើលអូខ្វាន់ហើយជាកូន ទៅបានបាញ់មួយនេះឃើញអស់ខ្លះប៉ែកមួយនោះហ្នឹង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 ហ្នឹ
bạn đặt mặt cướp mình trâu bàn mặt cướp trâu tích ta sẽ đọc chỗ bạn đã mở khía đây rồi chúng mình mà dễ nhưng khi dìm lên như rù là bạn trơn bình bạn là này cái ta cho đó nó cướp nè thì nó mình chỉ bảo bà rừng xe hoa tí này dừng nó chuẩn nó bọt chứ dừng mình press vào wifi press vào sim bà ok đời na bro tí là hơi mày à đây này mình khô banh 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 trâu tê con lột chi này lìn ok này phải phải bị bay thêm là mở men để mùi đã đặt mùi cho rồi con nhóm lụt trong rồi thông chứ có ai da mới lụt ruột bạn bà nhảy thêm cho nó ở nó mùi nó nó mùi nó tiểu nó phải chụp bột thêm bài mặt đầu tiên chụp cho nó mày à có pro ta rồi mưa thì ô bộ loại bay tiệt crop nó ayá cho giờ nó bao nhiêu bị sụp bao nhiêu anh tiền đã chiếm rồi cho đi chiếm bình sẵn đã lên scope nó để trục đã đã là trâu vô chân chân khoang mọi vì nhìn nhảy tràn vì nó hề nó dễ ô scope cun buôn này
ថ្នាំអេអាមួយនេះចាំបាញ់ពេហ្មងចាំបាញ់ពេឯងប្រហែលអានេះរោតាឯងហើយក៏វីដេអូក៏វាអត់បានពេញអេក្រង់ដែរព្រោះអានេះវារីខតទុកនឹងមិនវាអត់ពេញអេក្រង់អូនវាហ្មងប្រហែលជាច្រើនធីមប៉ះគ្នាតានេះដែលត្រង់ខ្ញុំលេងវាអត់សូននេះទេដូចថាអីយ៉ាចុំមើលខ្ញុំវាអឺរបស់យោកូនប្រុសតាំងដែរហ្នឹងតោះយើងទៅវាថ្មីទៀតទៅវាទៀតចុះកន្លែងដែរទៀតកន្លែងអូស្ដីយ៉ាងណានេះចុះកន្លែងដែរផ្ទះដែរតែមួយទៀតមើលមេវាកូននួយលើយើងនួយក្រមដូចដឹងតើម៉ែអោចឹងអោណាដូចខ្ញុំបាញ់រូលទាំងអោបាញ់រូលទាំងកូនគេមានគេបាញ់តើបាញ់ទាំងប្តីទាំងប្រពន្ធខ្ញុំបាញ់ទាំងកូនអានេះបើសិនជាម៉ែវាចេះបាញ់ទៀតបាញ់ទាំង3នាក់បដ້ອຍវ៉ៃបាញ់3នាក់តែម្ដងបាក់នេះតើយើងកូនឡើងតែខ្ញុំចូលលឺទេយ៉ាមកហើយមួយមកហើយមកហើយភូងបាច់ការពើបៃប្រងភូងត្រូវស្លូតជាងកោះយ៉ានេះជឹងធំដូចគ្នាភូងភូងដេកមួយអូខេដាច់ចូលមួយមកបែកមួយបែកមួយស្រីស្រីរួយយ៉ាអ៊ីងកោយ៉ាអ៊ីតាក់មកក្របដួលហើយលិចថយមកអង្គុយទៀតអាយ៉ាអាណាបាញ់វិធនាមួយទៀតអូអោកូនខ្ញុំវាបង្ហើយហើយអាបូតហ្នឹងហ៎នៅបកែអាខាងស៊ីបូតដូចតែអោវាដែរអាយូយូគីឆ្វែលសូនតែចុះយ៉ាមួយមួយទៀតហើយអាយតអត់កអញ្ចឹងថាមេខអាយតអត់កអញ្ចឹងគេបាញ់ត្រូវបាត់កូនអូអីទេចាំប៉ាទៅជួយកំទិនហើយនួយស្ងៀមប៉ាបោឡានបដិញលេងគ្នាវិញអានេះសិនលេងគ្នាជាមួយអាទឹកនេះសិនយ៉ាទោះណាកំឈ្នះវាដែរតាមើលព្រោះសារតែយើងណុកមួយហើយយើងនៅ1 2យើងក៏បានបោដាញ់វាវាមានគ្នាវាចេញក្បាលមួយបាញ់យើងទៀតណាយើងពិបាកអញ្ចឹងចាំមើលប្រហែលជាចុះបាញ់បដ້ອຍងាប់ងាប់អត់បញ្ហាអត់ខ្វល់សំខាន់អូនស្អាតតាចុះបាញ់បដ້ອຍខ្ជិលញញ៉ៃចុះបាញ់បដ້ອຍចុះបាញ់ណាមុខណាមុតអូយអូយវាឈប់ដែរចប់បដ້ອຍអរគុណអ្នកទាំងនេះដែលបានតាមដានទស្សនាវីដេអូមួយនេះមើលហែកអត់អន្តឹកពីនេះអូអានេះមិនហែកទេគេលេងធម្មតាដូចគេបើទឹកដៃគេគីឡូប្រូយើងវាមានអីក៏លេងធម្មតាធម្មតាមិនតបានលេងផងសុខបានអរគុណអ្នកទាំងអស់នេះជួបគ្នាវីដេអូក្រោយបាយបាយ